សួស្តីលោកអ្នកនាងមនស្សស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំកែសុជាតាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃសៅរ៍ខែមិថុនាឆ្នាំ2023ឆ្នាំវកអដសៈពុរសករាជ2007ត្រូវនឹងថ្ងៃទី4ខែកុម្ភៈគ្រិស្តសករាជ2017លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងបានស្ដាប់ជីវប្រវត្តិវីរៈបុរសខ្មែរលោកសឺងហុកថាញ
ោះរៀបរៀងដោយលោកសានសវិតអរលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពប្រាប់អានោះវិស្វករព្រំសុនរាមិត្តរបស់ខ្ញុំលោកតើបតានឹងផ្ញើសម្បត្តិអសញ្ញាណោមួយច្បាប់មកឲ្យខ្ញុំប្រាប់ថាលោកតែងតែលឺខ្ញុំធ្ងោជារឿយរឿយថាមិនឃើញមានអាពូកែជីសេះសបង្ហាញមុខមកជួយពួកយើងសោះបាទលោកអធិបតីនៃអង្គការ CAA បានអះអាងថាគ្មានអាពូកែជីសេះសឬអ្នកមានបុណ្យមកពីណានោះទេក្រៅពីខ្លួនពួកយើងជាខ្មែរអ្នកធ្វើបុណ្យសិតតែជាអ្នកមានបុណ្យជាប្របាទធម្មឹកបាទតើលោកនាងយល់ស្របនឹងរឿងនេះដែរឬទេបាទសូមអញ្ជើញស្ដាប់លោកបញ្ជាក់បន្តិចដូចនេះបាទជំរាបសួរអស់លោកអ្នកស្ដាប់ជាទីមេត្រីខ្ញុំព្រំសាលនរាប្រធានក្រុមប្រឹក្សាពិបាលអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកថ្ងៃនេះខ្ញុំមានកិត្តិយសមកជម្រាបបងប្អូនអំពីអ្នកមានបុណ្យខ្មែរជាច្រើនតែងតែនឹកគិតថាថ្ងៃណាមួយនឹងមានអ្នកមានបុណ្យចុះមកជួយខ្មែរឲ្យផុតពីរបបជិះជាន់ខ្មែរសពថ្ងៃការរំលោភសិទ្ធិមនុស្សគ្រប់បែបយ៉ាងគេលក់សម្បត្តិទ្រព្យធម្មជាតិកាប់ព្រៃឈើលក់ដីដេញអ្នកម្ចាស់ដីឲ្យទៅរស់នៅទីគ្មានអ្វីទាំងអស់គ្មានទឹកគ្មានភ្លើងគ្មានសាលារៀនគ្មានលទ្ធភាពរកការងារធ្វើរស់នៅដូចជាសត្វប្លត់គេសង្ឃឹមថាអ្នកមានបុណ្យនឹងមកជួយខ្មែរដូចមានពាក្យខ្លះពោលថាចិនលីកំពីមករកអ្នកមានបុណ្យការពិតទៅអ្នកមានបុណ្យគឺជាអ្នកធ្វើបុណ្យគឺខ្មែរទាំងអស់គ្នានេះឯងដោយពាក្យដែលខ្មែរទាំងអស់ជាពុទ្ធសាសនិកជនតែងតែពោលថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបបើខ្ញុំឬអស់លោកណាធ្វើបុណ្យអ្នកនោះនឹងបានបុណ្យឧទាហរណ៍បើខ្ញុំបានទទួលលុយ100ដុល្លារគឺខ្ញុំជាអ្នកមានលុយ100ដុល្លារបើអស់លោកធ្វើបុណ្យបានសេចក្តីថាលោកជាអ្នកមានបុណ្យខ្ញុំចង់ឃើញខ្មែរនៅសហរដ្ឋអាមេរិកយ៉ាងតិចណាស់ 10% ឬអ្នកមានបុណ្យ 30,000 អ្នកក្នុងចំណោមខ្មែរ 300,000 អ្នកដែលរស់នៅសហរដ្ឋអាមេរិកហ៊ានធ្វើបុណ្យបរិច្ចាគលុយ120ដុល្លារក្នុងមួយឆ្នាំឬ10ដុល្លារក្នុងមួយខែចូលជាសមាជិកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកអ្នកមានបុណ្យទាំងអស់នេះអាចនឹងជួយរំដោះប្រទេសខ្មែរឲ្យផុតពីរបបសត្វថ្ងៃដែលធ្វើបាបប្រជាពលរដ្ឋខ្លួនឯងតាមអំពើចិត្តគ្មានអ្នកណាហ៊ានចូលមកជួយខ្មែរឡើយខ្មែរនៅក្នុងស្រុករងចាំអ្នកមានបុណ្យពីសហរដ្ឋអាមេរិកឲ្យទៅជួយរំដោះគេពីឋាននរកសពថ្ងៃនេះតើហេតុដូចម្ដេចបានជាខ្មែរនៅតែមិនចេញមុខមកជួយរំដោះខ្មែរអ្នកដែលបានមកដល់រស់នៅស្រួលរួចនៅសហរដ្ឋអាមេរិកហើយក៏មិនមើលក្រោយផងអ្នកខ្លះគិតតែពីសម្ភារៈមានឡានពេជ្រមាសផ្ទះធំធំរំជើងភ្លេចគិតពីអ្វីទាំងអស់ដែលគេមិនចង់ឮពីស្រុកខ្មែរគេថាគេមិនអាចធ្វើអ្វីបានទេគេសុំតែនៅក្រៅនយោបាយបើគេឮអ្នកសុំឲ្យជួយធ្វើនេះធ្វើនោះគេថាគេមិនមែនជាអ្នកនយោបាយទេតែគេសុំនៅក្រៅគេក៏មិនហ៊ានបរិច្ចាគតែ1ដុល្លារសោះទេខ្ញុំ
ចំពោះអ្នកមានបុណ្យយ៉ាងហោចណាស់ 10% នៅសហរដ្ឋអាមេរិកឲ្យចូលជាសមាជិកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកាំងប្រចាំឆ្នាំឲ្យអង្គការយើងមានលទ្ធភាពជួយប្រទេសខ្មែរឲ្យមានការគោរពសិទ្ធិមនុស្សបោះឆ្នោតសេរីដោយយុត្តិធម៌ប្តូរផ្លាស់របបផ្តាច់ការលុបទឹកដីព្រៃប្រឹក្សាឲ្យទៅជារបបប្រជាធិបតេយ្យវិញ ខ្មែរទាំងអស់នឹងបានប្រកបនៅសេចក្តីសុខដូចជាខ្មែរនៅសហរដ្ឋអាមេរិកជាមិនខានក្នុងពេលឆាប់ៗខាងមុខនេះបើយើងមិនធ្វើបុណ្យពីឥឡូវទេថ្ងៃក្រោយអាចនឹងមិនទៅស្រុកកើតទេព្រោះសប្តាហ៍នេះយួននៅពេញស្រុកហើយកុំស្ដាយក្រោយព្រោះលោកជាបរទេសដែលទៅស្រុកខ្មែរតែស្រុកខ្មែរគ្មានខ្មែរនៅទេ វាទៅជាបរទេសយួននៅពេញអស់ហើយជាថ្មីម្ដងទៀតខ្ញុំសូមដាស់សតិខ្មែរអ្នកមានបុណ្យទាំងនោះអ្នកស្នេហាជាតិ the patriotism អ្នកជាតិនិយម the nationalist ឲ្យភ្ញាក់រលឹកឡើងចូលមកជួយការពារស្រុកខ្មែរជួយជាសមាជិកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកាំងឲ្យបានឆាប់រហ័សពេលវេលាវាខោចណាស់ទៅហើយ សូមអរគុណនិងសូមជម្រាបលាបាទប្រកាសហើយពេលវេលាកាន់តែខើចព្រោះពួកមេដឹកនាំក្នុងរបបដេរីឆានជាពិសេសខ្វាហ៊ុនសែនបានបំផ្លាញស្រុកខ្មែរយ៉ាងឥតប្រណីតទៅទៅសោះបាទខ្ញុំកោតតែវាចេះតែពេញចិត្តនឹងសមិទ្ធផលដ៏សែនចង្រៃរបស់ពួកវាទៅកើតក្រៅពីមិនដោយឲ្យមានការកាត់បំផ្លាញព្រៃឈើស្ទើរគ្មានសល់ទៅហើយ ដែលអាគម្រក់យួនហែមកសលហៅសុកអេសានវាថាអុយលឺតាលូថាកាប់អស់ប្រមាណឆ្នាំមកហើយតែក៏នៅឃើញតែកាប់មិនចេះអស់សោះបាទក្រៅពីរឿងប្រេសឈើនឹងហើយអាខ្វាងក៏បន្តខ្ចីលុយគេធ្វើឲ្យខ្មែរជំពាក់វគ្គវិនបាទជំពាក់បំណុលបរទេសនិងអង្គការអន្តរជាតិធនាគារ អន្តរជាតិឲ្យវិនក៏បាទតាមពិតកម្ពុជាក្រោមរបបដេរីឆានជំពាក់លុយបរទេស មិនតែជាង 7,000,000 ដុល្លារទៅហើយឆ្នាំទៅមិញប្រធានាធិបតីចិនធ្វើលុយលុបបំណុលកៅសុបលានដុល្លារឲ្យកម្ពុជាគឺឲ្យអាខ្វាងអាខ្វាងក៏ខំយកមកអួតអានថាចិននឹងចិត្តល្អតែតាមពិតរដ្ឋាភិបាលចោលរបស់វាជំពាក់ចិនកប់ក្ដៅហើយអ្នកដែលត្រូវសងគឺកូនខ្មែរទៅពេលអនាគតអាចនឹងជាកូនយួនក៏មិនដឹង បាទវាព្យាយាមអន្តងចិត្តឲ្យរុស្ស៊ីលុបចោលបំណុលចាស់តាំងតពីសម័យសហភាពសូវៀតដែលមែនទេហើយគឺពួកអាកន្តូបនោះទេដែលវាជាអ្នកយកលុយទៅនឹងតែអ្នកចុះហត្ថលេខាខ្ចីគឺពួកអាខ្ញុំកញ្ចេះយួនគឺពួកអាខ្វាងនឹងធ្វើឲ្យខ្មែរជំពាក់បំណុលរុស្ស៊ី ពីសម័យសហភាពសូវៀតនឹងដល់ទៅ1,500,000 ដុល្លារហើយនៅបំណុលថ្មីទៀតបាទខាងរុស្ស៊ីគេបានបដិសេធមិនព្រមលុបបំណុលទាំងនោះចោលគេថាគេទុកសម្រាប់តថ្លៃដើម្បីឲ្យក្រុមហ៊ុនរបស់គេចូលមកស្រុកខ្មែរស្រួលនិយាយហើយគេថាបើសិនជាគេចង់ជួយគេអាចនឹងលុបប្រហែលជា 100 ប៉ែ100,000 ពីមកប៉ុន500,000នោះពួកប្រទេសកុម្មុយនីសឬក៏អតីតកុម្មុយនីសវាលែងល្ងង់ហើយព្រោះរៀនតាមអាមេរិកកាំងដែរដែលសហរដ្ឋអាមេរិកមិនព្រមលុបបំណុលពីសម័យលោកសេនាប្រមុខលន់នល់តែ300,000 ដុល្លារប៉ុណ្ណោះបាទនិយាយពីរឿងជំពាក់បំណុលបរទេសវិនក៏នេះអាខ្វាងវាបានប្រកាសថា សហរដ្ឋអាមេរិកជំពាក់ច្រើនជាងគេក្នុងពិភពលោកមិនក៏មិនទៅថាអីឲ្យអាមេរិក
เวทเวอร์เอากัมพูชาจุ่มเปะมันบานมวยไอ้กระจออเมริกพ่อมันได้ก็มาทาไอ้เวียมาเจี๋ยเวียจันเจี๋ยปุ๊บลุยได้เอาอเมริกใช้ชราจิตเกิดออกมาคนเลยเลิกไปปุ๊บโลกอเมริกจะเปะจะเปะบ่มนอลชราจิตเกิดออกมาไปปุ๊บโลกนี่มันไม่ไม่จะเปะบ่มนอลกี่นี่จานนี่อเมริกจะเปะบ่มนอลกี่บางเมืองเราเว็บไซต์เรียบเบอร์ใครเราเอาจากนั้นบอกย่อมบ้า มันเนี้ยจะเปียกประมวยเมินไอ้กึศจะมวยไปเจี๊ยชวนอเมริกาทำไมเติมนั่งจะเปียกประมาณหอยนี่เรามาแนวนอมันก็มันจะท่าอเมริกพ้องบ้านอันนี้ไปจองในเยปิสไอผลเวียก็มันดังบ้านแล้วรัฐอเมริกมันข้อปีโลกประเทศในตะปะได้โดนัลด์ทรัมป์เด้เกมันพราลุยหรือว่าเกมตัวดำใบบังการลุย ดำไปโรซีหรือไซนูเต้บ่าพวกเกชลาดยังสังเกตเมื่อปุ่นเนี่ยเมียนเกตแตงแต่ตกบอลลุยปีธเนียเกียโยกเมาบรรดาต้นมันต่อขณะได้ลุยมันเก๊กตุกบ่าเกยโยกเทอร์ไซเซนเตียนบรรดาต้นเซนเตียนเกชเชยลุยบอร์เต้โยกมาปลาเพราะบอร์เต้เมียนจุ่มเนื้อเลอสมัติเพียบระบอกเก๊กของกาสองลุยกับใจมาวิ่ง เช่นเวมันละงวงเด้เวมันละงวงต่ออเมริกใจลุยจรานจรานบาสันเจไปดังทางอเมริกมันไอซองวิบานุ่งเมนเทนเช่นก็เหมือนบานอเมริกใจลุยไอโนได้กันแต่ตัวติ้งบันว่าบันรัฐบาลโกลมันบอนหรือก็กระดาหรือแคทสัญญาหนึ่งเพราะสหรัฐอเมริกเมียนสาธารณเพียบยาวทางเครดิตเวอร์ตินเนสนั้นคือเพียบ กูเอาจุ่มเปะประบานขบวนนะประเทศมวยนี่เวทท่อมมหาศาลเมียนประเทศใดปะปนาปะปนไหนให้มันเมียนมันนึกจราในโดยสกเจนเลยนะสกเจนสกอินเดียนะนี่แต่ใบรอยปลายเลี้ยนเราใดปะนาปะไหนกิตสมาหนึ่งสกเจนสกไอ้ลงได้เนาะ แล้วกรามได้ก็เมียนรายเมียนเปรงจราหน่ายบ่าจิมเปะลุยปนังกี่ไอซองบ้านบ่าปีบ้านนะกี่ก็บ่มตุ้งสุนเกรียมโลเลยตีใบมันออกเด้อแต่มากระดงบ่มนอลตรงนู้นก็เรียเต่าหนึ่งจมหายปลาระมันน้อยบ่าคำไปเจียยื่นข้อพิสารอเมริกทุนเทียนทำไมเจียดเอาเนี้ยติดตีอ่ะปัวเกินเจียเจนเกินเจียยวนแบบพลอน มันทาไพรเชอร์มัจฉาจีดรายเซ็งเซ็งหรือตัวเจ็บสักก็เวนำใจขมกอ๋อปีกัมพูชาได้ถ้าขมายเมนไซซอลทำไมอยู่ตัวซองเกนุ่งบางเขี้ยมในเยเลียตระดางอันปีอำเภอยองขนงบัดจีดเท้าตีบหลบประเทศมาโครกระบอกปูอาจังไรรุมรุกดาลกระดาบกระดาบอำนาจขนงระบอบ ในริชานสัตว์ไงนึงสเตอร์แต่เราไงบ่าเคยให้เอ็ดบานประยาวอย่าไว้ซะคำนี้เย่เท่ากับเมียนบานกาหรืออาจบานกาคลาดได้แต่เวียนมันตันเจ็ดบ่าวัตถพอลบานไอเทไอเยิ้งหรือก็มันเจ็ดซอโดยสัตว์ปัวสัตว์เนี่ยนะโดยเช่นไงจำบาดเยิ้งเต่าแต่โรวิธีแต่ไตเตี้ยเมาดอสลายเวงบ่าให้มุ่นหนึ่งโรวิธีทำไม ได้ยืงก็ดังหายท่าจีอวัยคลานุ้งยำส้มบรรโตอ่านสุภาเรื่องปีรบบอบเดริชานมากันลัทธิปเจติปไตยสมโตปีรบบอบไรกามาลัทธิปเจติปไตยรบบอบลูกซาสเตจาจินชาบหายบอกปลายเจกไม้โดยโลกอุ้งบุญอ่างบ่าอุ้งบุญอ่างไม้ออสเตรเลียได้เจสมาชิกเป็นสุเพียนเอากัมพูชา ชมอ่านดาวตุ่มปอตีเก้าสับปรมใบมาตอนนี้คือแวะสไดปีกาตุบสกัดรัดประหาที่มีนมัตชุบายมวยจำนวนดาลอายเทอร์อายรัดประหาประชังหนึ่งสังกุมรุมดอกทำไมตะตัวปราจัยจุนกาลกาดดังเจมุนอภิกรรมลังกาเปียนี้อาจมีนเนี่ยขณะกรุบกรอนนำไปเรียงมันเอาเมียนกาซาละบ้องแบบนี้การเรียบจำ เจมุนอาจช่วยเอาเมียนกาเชียเวียงบานกลายปีรัฐประหาบานจับดามเพลียมปุ๊บบาบาวโยเทียทไม
ពួកបះបោយោធាត្រូវការភាពត្រឹមត្រូវតាមច្បាប់គឺការទទួលស្គាល់ថាគេមានសិទ្ធិនយោបាយនិងសិទ្ធិត្រឹមត្រូវដើម្បីគ្រប់គ្រងរដ្ឋដូច្នេះគោលការណ៍ជាគ្រឹះសម្រាប់ការពារប្រឆាំងរដ្ឋប្រហារគឺការបដិសេធមិនឲ្យភាពត្រឹមត្រូវតាមច្បាប់ទៅពួកបះបោយោធាទាំងនោះ ពួកបះបោយោធានេះត្រូវការផងដែរឲ្យពួកអ្នកដឹកនាំស៊ីវិលនិងប្រជាពលរដ្ឋគ្រប់គ្រងស្ថិតក្នុងភាពច្របូកច្របល់ឬក៏ស្ងៀមស្ងាត់ពួកបះបោយោធាត្រូវការសហការពីសំណាក់ពួកអ្នកជំនាញការទីប្រឹក្សាមន្ត្រីរដ្ឋបាលនិងចៅក្រមដើម្បីពង្រឹងការត្រួតត្រាទៅលើសង្គមទាំងមូល ពួកបះបោក៏ត្រូវការឲ្យមនុស្សជាច្រើនដល់កាន់កាប់ប្រព័ន្ធនយោបាយស្ថាប័នសង្គមនានាសេដ្ឋកិច្ចប៉ូលីសនិងយោធាចុះញោមដោយស្ងាត់ស្ងៀមហើយបន្តការងាររបស់គេជាធម្មតាទៅតាមបទបញ្ជានិងផែនការរបស់ពួកបះបោគោលការណ៍ជាគ្រឹះទី2សម្រាប់ការពារប្រឆាំងរដ្ឋប្រហារគឺការតទល់ជាមួយនឹងពួកបះបោយោធាដែលប្រើការរើបម្រាស់និងមិនសហការ គេត្រូវតែបដិសេធមិនឲ្យសហការនឹងជំនួយដែលពួកនេះត្រូវការជាចាំបាច់គេអាចប្រើមធ្យោបាយតស៊ូដែលគេបានប្រើប្រឆាំងរបបផ្ដាច់ការរួចទៅហើយសម្រាប់តទល់នឹងការគម្រាមកំហែងថ្មីប៉ុន្តែគេត្រូវអនុវត្តភ្លាមជាបន្ទាន់ប្រសិនបើគ្មានភាពត្រឹមត្រូវតាមច្បាប់និងសហការទេនោះរដ្ឋប្រហារប្រហែលជាស្លាប់ដោយការបង្អត់ខាងនយោបាយ ហើយឱកាសសម្រាប់កសាងសង្គមប្រជាធិបតេយ្យក៏អាចមានឡើងវិញដែរស្តីពីការព្រៀងរដ្ឋធម្មនុញ្ញប្រព័ន្ធប្រជាធិបតេយ្យថ្មីតម្រូវឲ្យមានរដ្ឋធម្មនុញ្ញមួយដែលបង្កើតឲ្យមានប្រព័ន្ធដែលគេចង់បានសម្រាប់រដ្ឋាភិបាលប្រជាធិបតេយ្យរដ្ឋធម្មនុញ្ញគួរកំណត់អំពីគោលបំណងនៃរដ្ឋាភិបាល នឹងដាក់កម្រិតដល់អំណាចរបស់រដ្ឋាភិបាលមធ្យោបាយនិងពេលវេលាសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមអ្នកធ្វើច្បាប់និងមន្ត្រីរដ្ឋការសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋហើយនឹងការពាក់ព័ន្ធរវាងរដ្ឋាភិបាលជាតិនិងប្រព័ន្ធគ្រប់គ្រងផ្នែកខាងក្រោមឯទៀតជាពោះការគ្រប់គ្រងជាតិប្រសិនបើគេចង់ឲ្យមានប្រជាធិបតេយ្យគេត្រូវតែមានការបែងចែក អំណាចឲ្យច្បាស់លាស់រវាងនីតិបញ្ញត្តិគឺក្រុមអ្នកធ្វើច្បាប់នីតិប្រតិបត្តិក្រុមអ្នកយកច្បាប់ទៅអនុវត្តនិងតុលាការក្រុមអ្នកកាត់ក្តីគេគួរតែបញ្ចូលការកំណត់យ៉ាងតឹងតែងទៅលើសកម្មភាពរបស់ប៉ូលីសភ្នាក់ងារស៊ើបការសម្ងាត់យោធាដើម្បីហាមឃាត់មិនឲ្យក្រុមទាំងនេះមានការលូកលំតាមផ្លូវច្បាប់ណាមួយទៅក្នុងវិស័យនយោបាយ ដើម្បីការពារលទ្ធិប្រជាធិបតេយ្យនិងជៀសវាងចរន្តនិងមធ្យោបាយផ្ដាច់ការរដ្ឋធម្មនុញ្ញគួរតែរៀបចំឲ្យមានជាប្រព័ន្ធសហព័ន្ធដែលរក្សាទុកបុព្វសិទ្ធិជាច្រើនសម្រាប់រដ្ឋាភិបាលប្រចាំតំបន់រដ្ឋផ្សេងៗនិងការគ្រប់គ្រងស្រទាប់ក្រោមនៅក្នុងស្ថានភាពខ្លះគេអាចពិនិត្យមើលប្រព័ន្ធប្រទេសស្វីសដែលអនុញ្ញាតឲ្យតំបន់តូចៗមានបុព្វសិទ្ធិដ៏សំខាន់ ហើយនៅតែមានដំណើរការជាផ្នែកមួយនៃប្រទេសទាំងមូលផងប្រសិនបើលក្ខណៈទាំងនេះធ្លាប់មានរួចទៅហើយនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសដែលគេទៅតែរំដោះបាននោះគេអាចដាក់បញ្ចូលយកមកអនុវត្តឡើងវិញដោយមានការកែប្រែប្រសិនបើជាការចាំបាច់ប្រសិនបើគ្មានរដ្ឋធម្មនុញ្ញចាស់ត្រឹមត្រូវទេនោះ គេអាចអនុវត្តរដ្ឋធម្មនុញ្ញណាមួយជាបណ្ដោះអាសន្នបើពុំដូច្នោះទេគេត្រូវតាក់តែងរដ្ឋធម្មនុញ្ញថ្មីគេត្រូវការពេលវេលានៃការគិតត្រិះរិះជាច្រើនសម្រាប់សរសេររដ្ឋធម្មនុញ្ញថ្មីការចូលរួមពីប្រជាពលរដ្ឋក្នុងការធ្វើរដ្ឋធម្មនុញ្ញជាការប្រសើរហើយជាការចាំបាច់សម្រាប់អនុម័តរដ្ឋធម្មនុញ្ញថ្មីឬក៏ការកែប្រែ ត្រង់ណាមួយគេត្រូវមានការប្រយ័ត្នឲ្យមែនទែនអំពីការដាក់ចូលក្នុងរដ្ឋធម្មនុញ្ញនៅការសន្យាណាមួយដែលគេមិនអាចអនុវត្តបានឬក៏មាត្រាណាមួយដែលតម្រូវឲ្យអំណាចច្រើនដុំទៅលើរដ្ឋាភិបាលនេះគឺជាកត្តាពីរដែលអាចសម្រួលឲ្យ
គេគួរតែប្រើពាក្យពេចន៍សាមញ្ញដែលប្រជាពលរដ្ឋភាគច្រើនអាចងាយយល់រដ្ឋធម្មនុញ្ញមិនគួរមានលក្ខណៈស្មុគស្មាញឬក៏ស្រពិចស្រពិលដែលមានតែពួកអ្នកច្បាប់ឬក៏បញ្ញាជនដែលអាចអះអាងថាគេយល់នោះទេបាទសូមស្លេះតែប៉ុណ្ណេះចុះចាំថ្ងៃក្រោយសូមយកមកបន្តអាននិងដល់ វគ្គស្ដីពីនយោបាយការពារជាតិតាមប្រជាធិបតេយ្យអលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានពីនេះពីនោះថ្ងៃនេះសូមបញ្ចប់តែត្រឹមនេះចុះថាខ្លីៗទេក៏នៅតែវែង